កន្លែងអាថ៌កំបាំងក្រោមបាតសមុទ្រទាំង7កន្លែង ដែលវិទ្យាសាស្ត្រនៅតែមិនទាន់អាចពន្យល់បាន សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍មួយមកនិយាយជាមួយបងប្អូន គឺស្ដីពីកន្លែងអាថ៌កំបាំងក្រោមបាតសមុទ្រទាំង7កន្លែង ដែលវិទ្យាសាស្ត្រនៅតែមិនទាន់អាចពន្យល់បានតើអ្នកដឹងទេថាមហាសមុទ្រគ្របដណ្ដប់ជាង70%នៃផ្ទៃផែនដីប៉ុន្តែមនុស្សយើងបានរុករកតែប្រហែល1%ប៉ុណ្ណោះនៅក្នុងទឹកជ្រៅដែលគ្មានពន្លឺនោះនៅតែលាក់បាំងអាថ៌កំបាំងជាច្រើន ដែលធ្វើឲ្យអ្នកវិទ្យាសាស្ត្រពិបាករកចម្លើយរាប់ទសវត្សរ៍មកហើយតោះយើងនឹងចំណាយពេលប្រហែល8នាទីដើម្បីស្វែងយល់ពីអាថ៌កំបាំងទាំងនេះជាមួយគ្នាទីតាំងទី1គឺរ៉នដៃម៉ារីយ៉ាណាមហាសមុទ្រប៉ាស៊ីហ្វិកតែអ្នកធ្លាប់ឮសំឡេងដែលគេហៅថា Beyond ឆ្វងទេនេះជាសំឡេងចម្លែកដែលត្រូវបានគេរកឃើញនៅក្នុងឆ្នាំ2014ដោយមីក្រូក្រោមទឹកនៃរ៉ាន់ដាវម៉ារីយ៉ាណាអ្នកវិទ្យាសាស្ត្របានពណ៌នាថាវាដូចជាការលាយបញ្ចូលគ្នារវាងសំឡេងគ្រហឹមទាបនិងសំឡេងដូចកង្កែបបន្លឺឡើងបន្ទាប់មកមានសំឡេងចម្លែកដូចយានអវកាសក្នុងរឿង Star Trek អស់រយៈពេលជាង10ឆ្នាំគ្មាននរណាដើមថាសំឡេងនេះកើតពីអ្វីឡើយទីបំផុតក្នុងឆ្នាំ2024អ្នកស្រាវជ្រាវបានរកឃើញថាវាជាសំឡេងរបស់ត្រីបាឡែនប្រភេទ Bryde's whale ប៉ុន្តែសំណួរនៅតែមានហេតុអ្វីបានជាត្រីបាឡែនប្រភេទនេះបង្កើតសំឡេងចម្លែកបែបនេះតើវាជាការប្រស្រ័យទាំងតងគ្នា ការហៅរកគូឬអ្វីផ្សេងទៀតអាចកំបាំងនេះនៅតែបន្តទីតាំងទី2គឺមហាសមុទ្រឥណ្ឌាភាគពាយ័ព្យក្បែរប្រទេសសូម៉ាលីស្រមៃមកថាអ្នកកំពុងបែកកប៉ាល់កណ្ដាលសមុទ្រពេលយប់ហើយស្រាប់តែទឹកសមុទ្រទាំងមូលនៅជុំវិញអ្នកប្រែជាភ្លឺចែងចាំងដោយទឹកដោះគោនេះជាបាតុភូតដ៏កម្រមួយហៅថា Milky Sea ឬសមុទ្រទឹកដោះគោវាអាចគ្របដណ្ដប់ផ្ទៃដីរាប់ម៉ឺនគីឡូម៉ែត្រការ៉េហើយភ្លឺខ្លាំងរហូតតែអាចមើលឃើញពីលើអវកាសទៀតថងអ្នកវិទ្យាសាស្ត្រជឿថាវាបណ្ដាលមកពីបាក់តេរី bioluminescent ប្រភេទ Vibrio harvey ដែលរស់នៅផ្ទៃសារ៉ាយប៉ុន្តែមានតែម្ដងគត់នៅក្នុងឆ្នាំ1985ដែលអ្នកស្រាវជ្រាវបានយកសំណាកវាបានហេតុអ្វីបាតុភូតនេះកើតឡើងកម្រម្ល៉េះហើយហេតុអ្វីបានជាវាកើតឡើងតែនៅតំបន់ខ្លះតើវាជាសញ្ញានៃប្រព័ន្ធអេកូឡូស៊ីដែលមានសុខភាពល្អឬប្រឈមគ្រោះថ្នាក់ទាំងនេះនៅតែជាអាថ៌កំបាំងទីតាំងទី3គឺឆ្នេរកោះយូណាហ្គូនីប្រទេសជប៉ុននៅក្រោមទឹកជ្រៅជាង20ម៉ែត្រក្បែរឆ្នេរកោះយូណាហ្គូនីប្រទេសជប៉ុនមានរចនាសម្ព័ន្ធថ្មដ៏ធំមួយដែលត្រូវបានគេរកឃើញនៅក្នុងឆ្នាំ1986វាមានរាងជាសារជាជ្រួងមានចិន្តាចិញ្ចៀងត្រង់ៗនិងច្រោះរបងដែលធ្វើឲ្យអ្នកស្រាវជ្រាវខ្លះជឿថាវាជាទីក្រុងបុរាណដែលលិចលំហៃដែលអាចមានអាយុកាលជាង100000ឆ្នាំមុនសាស្ត្រាចារ្យម៉ាសាអាគិគីមូរ៉ាពីសាកលវិទ្យាល័យ Ryukyu ជឿថាវាជាសំណង់មនុស្សបង្កើតប៉ុន្តែអ្នកវិទ្យាសាស្ត្រដទៃទៀតដូចជាសាស្ត្រាចារ្យ Robert Schoch អះអាងថាវាគ្រាន់តែជារចនាថ្មធម្មជាតិដែលប្រេះឆាកតាមបណ្ដោយផ្ទៃផ្ដេកនិងបញ្ឈរតើវាជាទីក្រុងបាត់បង់ពីសម័យទឹកកកឬគ្រាន់តែជាការចៃដន្យនៃធម្មជាតិរហូតមកដល់ពេលនេះគ្មាននរណាអាចបញ្ជាក់បានច្បាស់លាស់ឡើយទីតាំងទី4គឺឆ្នេរកោះផាវឡូពេទ្រីប្រទេសក្រិកមិនដូចជូណាហ្គូនីដែលនៅមានភាពចម្រុះចម្រាស់ឡើយទីក្រុងផាវឡូពេទ្រីត្រូវបានបញ្ជាក់យ៉ាងច្បាស់លាស់ថាជាទីក្រុងបុរាណដែលលិចលំហើយវាមានអាយុកាលប្រហែល5000ឆ្នាំមុនហើយត្រូវបានអង្គការ UNESCO លើកគួរយ៉ាងថាជាទីក្រុងក្រោមទឹកដ៏ចាស់បំផុតនៅលើពិភពលោកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺទីក្រុងនេះមានផែនការទីក្រុងច្បាស់លាស់មានផ្លូវអាគារធាលានិងសម្បីតែភ្នំរាវាបង្ហាញថាអរិយធម៌នេះមានការរៀបចំខ្ពស់ខ្លាំងណាស់អ្វីដែលធ្វើឲ្យអ្នកបុរាណវិទ្យាចាប់អារម្មណ៍គឺការរកឃើញកប៉ាល់លិករហូតដល់60គ្រឿងនៅតំបន់ Fornoy ក្បែរនោះ ខ្លះមានអាយុកាលពី570ឆ្នាំដល់550ឆ្នាំមុនគ្រិស្តសករាជនេះបង្ហាញថាតំបន់នេះធ្លាប់ជាផ្លូវធ្វើការពាណិជ្ជកម្មដ៏មមាញឹកក្នុងសមុទ្រមេឌីទែរ៉ាណេទីតាំងទី5គឺត្រីកោណបេមូដាមហាសមុទ្រអាត្លង់តោះគ្មានបញ្ជីអាថ៌កំបាំងក្រោមសមុទ្រណាមួយដែលមិននិយាយដល់ត្រីកោណបេមូដាឡើយនៅឆ្នាំ1945យន្តហោះទម្លាក់គ្រាប់បែករបស់កងទ័ពជើងទឹកអាមេរិកចំនួន5គ្រឿង Flight 19បានបាត់បង់ដោយគ្មានដាននៅក្នុងតំបន់នេះយន្តហោះស្វែងរកដែលត្រូវបានបញ្ជូនទៅក៏បាត់បង់ដែរមុននោះនៅឆ្នាំ1918កប៉ាល់ទំនងយ៉ាក់របស់កងទ័ពជើងទឹកអាមេរិកឈ្មោះថា USS Cyclops ដែលផ្ទុកមនុស្សជាង300នាក់ក៏បានបាត់បង់ដោយគ្មានដាននៅក្នុងតំបន់ដដែលនោះទ្រឹស្ដីជាច្រើនត្រូវបានលើកឡើងឧស្ម័នមេតានភាពមិនប្រក្រតីនៃដែនម៉ាញេទិករលកយ៉ាក់សម្បីតែជនបរទេសប៉ុន្តែរហូតមកដល់ពេលនេះគ្មានទ្រឹស្ដីណាដែលត្រូវបានបញ្ជាក់ឡើយទីតាំងទី6គឺឈូងសមុទ្រមិចស៊ីកូនិងសមុទ្រក្រហមនេះជាអាថ៌កំបាំងដ៏គួរឲ្យខ្លាចខ្លាញមួយនៅបាតសមុទ្រជ្រៅមានបឹងទឹកប្រៃឬ brine pools ដែលមានជាតិប្រៃខ្ពស់ជាងទឹកសមុទ្រធម្មតាដល់ទៅ3ទៅ5ដងទឹកប្រៃនេះខាប់និងបង្កើតបានជាផ្ទៃទឹកដាច់ដោយឡែកដូចជាបឹងនៅក្រោមសមុទ្រសត្វណាដែលហែលចូលទៅក្នុងបឹងទាំងនេះស្ទើរតែត្រូវស្លាប់ជាក់មិនខានដោយសារជាតិពុលនិងកង្វះអុកស៊ីសែនអ្វីត្បិតយ៉ាងណាមានបាក់តេរីនិងសត្វចម្លែកៗមួយចំនួនដែលអាចរស់នៅក្នុងបឹងទាំងនេះបានតើពួកវាវិវត្តមកដោយរបៀបណានេះជាសំណួរដែលអ្នកវិទ្យាសាស្ត្រកំពុងសិក្សាចំពោះទីតាំងចុងក្រោយគេទី7នេះគឺឆ្នេរកោះអាម៉ាមីអូស៊ីម៉ាប្រទេសជប៉ុននៅឆ្នាំ1995អ្នកមុតដាបានរកឃើញរង្វង់ចម្លែកៗនៅបាតសមុទ្រក្បែរឆ្នេរជប៉ុនវាមានលក្ខណៈស្មុគស្មាញដូចជារង្វង់អង្គកញ្ញិងឬ crop circles នៅលើគោកអស់រយៈពេលជាច្រើនឆ្នាំគ្មាននរណាដឹងថាអ្នកណាជាអ្នកបង្កើតវាឡើយទីបំផុតអ្នកស្រាវជ្រាវបានរកឃើញថាវាជាស្នាដៃរបស់ត្រីប៉បភើឈ្មោលត្រីឈ្មោលបង្កើតរង្វង់ស្មុគស្មាញទាំងនេះដោយប្រើព្រុញរបស់វាទៅកាចាត់ខ្សាច់ដើម្បីទាក់ទាញញីមកដាក់ពងរង្វង់កាន់តែស្មុគស្មាញឱកាសទាក់ទាញញីកាន់តែច្រើននេះជាភស្តុតាងដ៏អស្ចារ្យមួយដែលបង្ហាញថាធម្មជាតិអាចបង្កើតសិល្បៈដ៏ស្មុគស្មាញបានដោយមិនចាំបាច់មានដៃមនុស្សឡើយសរុបមកបងប្អូនទាំងអស់គ្នាយើងបានស្វែងយល់ពីកន្លែងអាថ៌កំបាំងចំនួន7កន្លែងនៅក្រោមបាតសមុទ្រ1សំឡេងប៊ីយ៉ូតហ្វងពីរណ្ដៅម៉ារីយ៉ាណា2បាតុភាពសមុទ្រទឹកដោះគោនៅមហាសមុទ្រឥណ្ឌា3វិមានយូណាហ្គោនីនៅជប៉ុន4ទីក្រុងផាវ៉ាឡូពេទ្រីចំណាស់បំផុតនៅក្រិក5ត្រីកោណបេមូដានិងការបាត់បង់របស់ Flight 19និង USS Cyclops 6បឹងទឹកប្រៃក្រោមសមុទ្រនៅឈូងសមុទ្រមិចស៊ីកូ7រង្វង់ក្រោមទឹកដែលបង្កើតដោយត្រីប៉បភើនៅជប៉ុនកន្លែងទាំងនេះបង្ហាញយើងថាមហាសមុទ្ររបស់យើងនៅតែលាក់បាំងអាថ៌កំបាំងជាច្រើនទៀតដែលកំពុងរងចាំការស្វែងរកឥឡូវនេះខ្ញុំចង់សួរបងប្អូនថាតើកន្លែងណាដែលធ្វើឲ្យបងប្អូនភ្ញាក់ផ្អើលជាងគេសូមចូលបញ្ចេញមតិនៅខាងក្រោមនេះដើម្បីចែករំលែកយោបល់របស់បងប្អូនសូមជួយចុច Like Share និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមអរគុណច្រើនសម្រាប់ការតាមដានហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ។